ខ្ញុំសង្កេតឃើញថាប្រជាជនខ្មែរដែលមកធ្វើការនៅក្នុងប្រទេសញូហ្សេឡង់នេះមានយ៉ាងហោចណាស់ជិត100នាក់ដែលបានមកធ្វើការនៅក្នុងប្រទេសញូហ្សេឡង់អញ្ចឹងបើសួរតើច្រើនទេសម្រាប់ខ្ញុំគឺអត់ច្រើនទេណាបើយើងប្រៀបធៀបទៅនឹងប្រជាជនជនជាតិឥណ្ឌាជនជាតិហ្វីលីពីនឬក៏ជនជាតិថៃវៀតណាមក៏ដោយគឺយើងនៅតិចជាងគេប៉ុន្តែជាមោទនភាពប្រជាជនខ្មែរយើងបានមកធ្វើការនៅក្នុងប្រទេសញូហ្សេឡង់ចឹងនៅក្នុងវីដេអូនេះខ្ញុំសូមផ្ដាំដល់ប្រជាជនខ្មែរយើងដែលគាត់មកធ្វើការនៅក្នុងប្រទេសញូហ្សេឡង់នេះក្នុងរឿងចំនួន4ពេលដែលគាត់មកធ្វើការទី1បើសិនមកយើងមកធ្វើការនៅទីនេះបានហើយចូលបងប្អូនទាំងអស់កុំភ្លេចរឿងរៀនសូត្រណាក៏ផ្លេចរឿងរៀនភាសាអង់គ្លេសហ្នឹងដែលគេហៅថា IELTS ហ្នឹងក៏ផ្លេចរឿងរៀនហ្នឹងរៀនបណ្ដៅធ្វើការបណ្ដៅបងប្អូនទើបល្អទើបសុវត្ថិភាពខ្ពស់មានន័យថាបើសិនបើគេមានការប្រែប្រួលច្បាប់ថ្មីយើងអាចមានហានិភ័យទៀតណាទី2ចូលបងប្អូនសន្សំថ្ងៃសម្រាករបស់បងប្អូនណានៅក្នុងប្រទេសនេះថ្ងៃសម្រាករបស់គេមានយ៉ាងហោចណាស់10ទៅ20ថ្ងៃក្នុងមួយឆ្នាំអញ្ចឹងបើសិនជាបងប្អូនអាចកុំប្រើប្រាស់វាឲ្យសោះពីព្រោះថ្ងៃសម្រាកនេះគឺគេប្រើគឺគេសន្សំដើម្បីពេលដែលបងប្អូនផុតកងត្រាការងារបងប្អូនអាចយកថ្ងៃសម្រាករបស់បងប្អូនទៅទាលុយដែលបងប្អូនមាននៅក្នុងថ្ងៃសម្រាកហ្នឹងអញ្ចឹងបើគៀងគិតថាបើយើងមកធ្វើការនៅទីនេះ3ឆ្នាំថ្ងៃសម្រាកយើងយ៉ាងហោចណាស់ក៏50ទៅ60ថ្ងៃដែរអញ្ចឹងវាច្រើនសម្រាប់បងប្អូនណាដែលគាត់មកធ្វើការទីនេះគឺច្រើនប៉ុន្តែសម្រាប់ថ្ងៃឈឺអាហ្នឹងបងប្អូនអាចដាក់ឈឺបានណាព្រោះថ្ងៃឈឺគឺគេអត់ឲ្យលុយទេអញ្ចឹងយើងអាចប្រើប្រាស់បើសិនមកយើងឈឺអូខេទី2នឹងសម្រាប់ថ្ងៃសម្រាប់បណ្ដាំទី2របស់ខ្ញុំទី3ណាចូលបងប្អូនមានវិន័យដែរមានន័យថាចូលបងប្អូនរក្សានៅសីលធម៌ឧទាហរណ៍ថាបើសិនជាក្នុងក្រុមហ៊ុនរបស់បងប្អូនមានគេប្រមាថមានគេចង់ធ្វើបាបបងប្អូនចូលបងប្អូនកុំវាយកុំតបតដោយហិង្សាដោយប្រើប្រាស់អំពើហិង្សាណាបើសិនជាមានក្នុងក្រុមហ៊ុនរបស់បងប្អូនមាននរណាចង់បៀតបៀនតាមផ្នែកតាមរយៈកាយវិការក្តីឬក៏សម្ដីក្តីបងប្អូនគ្រាន់តែរាយការណ៍ទៅមេដឹកនាំរបស់បងប្អូនដែលគេហៅថាប្រធានក្រុមឬក៏វាសង្កេតគេហៅថា manager យើងទៅប្រាប់គាត់ណាហាមប្រើអំពើហិង្សាក្នុងកន្លែងធ្វើការអសោះបើមិនដូច្នោះទេគេនឹងមានសិទ្ធិដកបងប្អូនចេញណាឬក៏ប្រើពាក្យសម្ដីអសុរោះធ្ងន់ធ្ងរអញ្ចឹងដាច់ខាតគឺក៏មានអសោះអាហ្នឹងសូម្បីគ្រាន់តែរុញគ្នាទៅវិញទៅមកក៏អាចមានទោសដែរគេហៅថាភាសាអង់គ្លេសគេហៅថា bully ណាអាហ្នឹងគឺអត់បានទេ
អូខេចឹងអាហ្នឹងគឺសំខាន់ដែរបងប្អូនណាប្រយ័ត្នអាហ្នឹងបន្តិចចុងក្រោយទី4ជាតិនិយមណាខ្ញុំយល់ថាជាតិនិយមនេះគឺសំខាន់មានន័យថាចូលបងប្អូនខំប្រឹងធ្វើការដើម្បីជាតិយើងពីព្រោះអឺនៅពេលដែលយើងជាចំនួនថ្មីនេះតែមកដល់ធ្វើការនៅទីនេះខំប្រឹងធ្វើការបានល្អហើយអ្នកចំនួនក្រោយបន្ទាប់ពីយើងក៏អាចមានឱកាសមកដែរហើយយើងមិនដឹងថានៅពេលណាទេយើងក៏ដឹងថាឥឡូវនេះគឺគេរើសយើងមកធ្វើការហើយហើយអ្នកចំនួនក្រោយបន្ទាប់ពីយើងហ្នឹងគឺពិបាកភាសាគេគេទៀមទាភាសាអង់គ្លេសផងអញ្ចឹងគឺពិបាកប៉ុន្តែថ្ងៃណាមួយបើមានការប្រែប្រួលច្បាប់ប្រជាជនខ្មែរយើងក៏នៅតែមានឱកាសដែរណាអញ្ចឹងជាតិនិយមនេះគឺសំខាន់គឺនិយាយពីបើគេនិយាយបើយើងធ្វើការខំប្រឹងធ្វើការមែនតើប៉ុន្តែប្រទេសនេះគឺគេព្យាយាមធ្វើការឲ្យលឿនឲ្យល្អហើយបានការងារច្រើនមានថាគេនិយាយពី quality និង quantity ពីគុណភាពការងារទាំងលឿនទាំងបានច្រើនណាអញ្ចឹងកណាខ្មែរយើងធ្វើបានល្អច្រើនតើកែទាំងអស់ឬក៏ប្រធានក្រុម manager នឹងគឺគាត់មានឱកាសជ្រើសអ្នកជំនាន់ក្រោយក៏ថាបានបាទមកជឹកទៅថ្ងៃនេះខ្ញុំមានប៉ុណ្ណឹងហើយនេះគឺជាការជាបណ្ដាំរបស់ខ្ញុំទេណាហើយខ្ញុំគ្មានអីទេគ្រាន់តែចង់ឃើញប្រជាជនខ្មែររបស់ខ្ញុំគាត់មកធ្វើការនៅទីនេះដោយភាពកក់ក្ដៅហើយជោគជ័យទាំងអស់គ្នាបងប្អូនណាគាត់យល់ថាល្អកុំភ្លេចជួយ share វីដេអូនេះបន្តអរគុណជួបគ្នាវីដេអូក្រោយជម្រាបលាបាយបាយ